សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅលោកបុត្រសីហាបាននិយាយថាកុំចេះទៅតាមខំរូបលោកពេកអ្នកដឹកនាំកម្មវិធីលោកចារធីបានឆ្លើយតបទៅកាន់ការរិះគន់ពីមហាជនទៅលើលោកបុត្រសីហាដែលខកខាននៅក្នុងពេលដែលលោកត្រូវអញ្ជើញឲ្យឡើងច្រៀងនៅក្នុងស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍កាលពីសប្តាហ៍កន្លងទៅលោកចារធីបានចាត់ទុកបញ្ហានេះជារឿងតូចតាចនៅក្នុងពេលដែលលោកធ្លាប់ជួបបញ្ហានេះជាបន្តបន្ទាប់សម្រាប់តារាមួយចំនួនទៀតលោកបុត្រសីហាត្រូវបានមហាជនមួយចំនួនរិះគន់បន្ទាប់ពីធ្លាយដំណឹងថាលោកមិនគោរពម៉ោងពេលវេលានៅពេលដែលលោកចារធីបានផ្ដល់ឱកាសឲ្យឡើងឆាកជាថ្មីបន្ទាប់ពីគេជួបរឿងរ៉ាវដ៏អាក្រក់នាពេលកន្លងមកនិងត្រូវបានព្រឹត្តិកម្មហង្សមាសកាត់ផ្ដាច់កុងត្រាសម្លេងនៃការរិះគន់នេះបានធ្វើឲ្យអ្នករៀបចំកម្មវិធីលោកចារធីចេញមុខបកស្រាយនិងបានចាត់ទុករឿងនេះថាជារឿងតូចតាចមួយហើយលោកក៏មិនសូវជាចាប់អារម្មណ៍និងចាត់ទុករឿងនេះជារឿងធំបាត់នោះដែរកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2018លោកចារធីបានធ្វើការបង្ហោះសារតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ថាសួស្ដីប្អូនប្រុសសីហាជាទីស្រឡាញ់របស់បងទៅនឹងឃើញតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook គេបានចុះអំពីបញ្ហាប្អូននិងបងពេលបងបានអានហើយបងមានអារម្មណ៍ថាអាណិតប្អូនណាស់មិនគួរណារឿងតូចសោះប្រែคล้ายជារឿងធំហើយម្យ៉ាងទៀតបងខ្លាចប្អូនយល់ច្រឡំថាបងនេះធ្វើឲ្យបែកធ្លាយព័ត៌មាននេះចេញពីបងសូមប្រាប់ប្អូនថារឿងរបស់ប្អូនមកច្រៀងឬមិនមកច្រៀងវាគឺជារឿងតូចតាចណាស់សម្រាប់បងព្រោះកន្លងមកបងតែងតែជួបរឿងបែបនេះជារឿយគឺមានតារាខ្លះមកដល់ម៉ោងផ្សាយហើយទើបនឹងតែប្រាប់ថាឈឺមកមិនបានអ្នកខ្លះខលមកថាជាប់ចរាចរណ៍អ្នកខ្លះថាធ្វើសក់មិនទាន់អ្នកខ្លះមកយឺតចង់ហួសម៉ោងផ្សាយក៏មានដែរទើបនឹងមកដល់បញ្ហាទាំងនេះបងតែងតែអធ្យាស្រ័យហើយដោះស្រាយបញ្ហាចំពោះមុខបានយ៉ាងល្អហើយមិនប៉ះពាល់ដល់កិត្តិយសតារាចម្រៀងអ្នកណាម្នាក់នោះទេរឿងដែលបានកើតឡើងនៅពេលកន្លងមកនេះមិនមែនបងតាំងចិត្តធ្វើជាមិនខឹងនោះទេតែបងជាមនុស្សអញ្ចឹងបងជួបបញ្ហាត្រូវតែដោះស្រាយបងមិនអង្គុយរអ៊ូនោះទេហើយម្យ៉ាងទៀតនៅពេលកន្លងមកបងតែងតែជួយបើកឱកាសឲ្យបងប្អូនទាំងអស់គ្នាគឺមិនបានបិទឬក៏បំផ្លាញកិត្តិយសតារាចម្រៀងណាម្នាក់ឡើយតែចំណែកឯរឿងរបស់ប្អូនវិញសូម្បីតែមួយម៉ាត់ក៏បងមិនបាននិយាយហើយទុកនៅក្នុងចិត្តដែរបងមិនដឹងថាហេតុអ្វីបានជារឿងមួយនេះកើតឡើងចំពោះប្អូនឲ្យបងសុំទោសហើយក៏ចូលរួមសោកស្ដាយផងដោយឡែកលោកបុត្រសីហាបានបញ្ចេញសារលើបណ្ដាញទំនាក់ទំនងសង្គម Facebook ឆ្លើយតបទៅនឹងការរិះគន់របស់មហាជនមួយចំនួនថារឿងខ្លះបងប្អូនកុំតាមតែគេញុះញង់ពេកអ្នកណាមិនចង់បានលុយអ្នកណាមិនចង់ឡើងច្រៀងខ្ញុំក៏ចេះហត់ដែរហើយអារឿងអីចេះអីចុះរឿងយល់ច្រឡំឬរឿងអីហ្នឹងបើអាចកាត់បន្ថយបានកាត់បន្ថយទៅអ្នកក៏ជាខ្មែរដែរហើយខមមិនជេរខ្ញុំអាឆ្កាអាឆ្មាហ្នឹងតើអ្នកជាអ្វីអ្នកមានចំណេះដឹងអើយបងអើយអស់លោកត្រូវបានគេជេរវិញតើអស់លោកឈឺចាប់ដែរឬទេខ្ញុំត្រូវការអ្នកគាំទ្រអ្នកស្រឡាញ់អ្នកយល់ចិត្តខ្ញុំមកដល់ខ្ញុំលើកខ្ញុំបានមកវិញក៏ព្រោះតែអ្នកស្រឡាញ់បងប្អូនអ្នកគាំទ្រនិងធីមមរតកបាមេឌីដែលបានជួយជ្រោមជ្រែងខ្ញុំមិនមែនអ្នកជេរនឹងទេសូមចេះរស់នៅឲ្យមានសុជីវធម៌ផងចេះមានខួរជាខ្មែរផងកុំចេះតែខំគេពេកនេះគឺជាពាក្យសម្ដីរបស់លោកបុត្រសីហាបានធ្វើការឆ្លើយតបចំពោះអ្នកគាំទ្រក៏ដូចជាបានធ្វើការវាយបកបាត់ទៅកាន់មនុស្សមួយចំនួនដែលចាំជេររូបលោកនៅពេលកន្លងមកនេះហើយលោកបានបញ្ជាក់ថាបើអាចសូមឲ្យកាត់បន្ថយផងព្រោះលោកក៏មានអារម្មណ៍ថាឈឺចាប់ដែរ បាទ ដូច្នេះ សម្រាប់ ព័ត៌មាន ទី 1 ខ្ញុំ បាទ សូម បញ្ចប់ ត្រឹម តែ ប៉ុណ្ណេះ នឹង នាំ អារម្មណ៍ បងប្អូន ទៅ កាន់ ព័ត៌មាន ទី 2 ដែល ជា ព័ត៌មាន បន្ត ឡាយ លក្ខិណា ចាក់ ចេញ ពី ស្រុក ទៅ កាណាដា បាត់ ទៅ ហើយ នៅ ក្នុង ពេល ដែល អ្នក នាង ឡាយ លក្ខិណា សម្រាប់ ចូល ក្នុង ពិភព សិល្បៈ វិញ មាន ការ ងារ ជា បន្ត បន្ទាប់ មិន ចាញ់ ពេល ពី មុន នោះ ទេ ក្រៅ ពី ថត រឿង ភាគ ឡាយ លក្ខិណា ក៏ ឧស្សាហ៍ ចូល រួម កម្ម វិធី កំសាន្តនានានៅលើកញ្ចក់ទ្រូទស្សន៍ដូចជាកម្មវិធីសប្បុរសធម៌ក្នុងសង្គម បានថ្លែងប្រាប់អ្នកយកព័ត៌មាននៅមុនពេលចេញដំណើរនៅថ្ងៃទី 3 ខែវិច្ឆិកា 2018 ថាអ្នកនាងចេញទៅជាលើកដំបូងនៅប្រទេសកាណាដាជាមួយនឹងលោកនៅស៊ីនឿនតាមគម្រោងលោកនៅស៊ីនឿនចេញបេះជាមួយនឹងនាងមួយខែហេតុនេះហើយនាងត្រូវតែច្រៀងជាមួយនឹងតារាចម្រៀងខ្មែរដែលរស់នៅទីនោះចំនួន នៅថ្ងៃទី 5 ខែកុម្ភៈទើបបានជានាងវិលត្រឡប់មកកាន់ស្រុកខ្មែរវិញអ្នកនាង ឡាយ លក្ខិណា ត្រូវថតសម្លេងឲ្យក្រុមហ៊ុនមួយដែលមានឈ្មោះថា C Production ដោយដំណាក់កាលដំបូងក្រុមហ៊ុននេះឲ្យនាងច្រៀងចំនួន 6 បទតែត្រូវថតទុកមុនពីបទសិនគឺបទ Hip Hop ដែលអ្នកនាងមិនដែលច្រៀងពីមុនមកសោះ អ្នកនាង ឡាយ លក្ខិណា បាននិយាយថា នាងត្រូវថតសម្លេង ព្រោះតែពេលនេះ នាងបានក្លាយទៅជាសមាជិករបស់ផលិតកម្មនេះហើយ ដោយឡែកនៅខែមករា អ្នកនាងនឹងចេញថត MV ទាំងការច្រៀងនិងសម្ដែង ជាមួយនឹងតារា Hip Hop ម្នាក់ទៀតរស់នៅទីនោះ នៅកំឡុងពេលខែមិថុនាឆ្នាំ 2019 អ្នកនាង ឡាយ លក្ខិណា នឹងចេញទៅថតបទចម្រៀងឲ្យក្រុមហ៊ុននោះថែមទៀត ចូលផលិតកម្មនោះអ្នកនាងឡាយលក្ខិណាបាននិយាយថាក្រុមហ៊ុនមានលក្ខណៈល្អល្អឲ្យនាងច្រើនទាំងការច្រៀងនិងសម្ដែងមុនពេលចេញសម្ដែងនៅកាណាដាអ្នកនាងឡាយលក្ខិណាបានចូលរួមសម្ដែងខ្សែភាពយន្តចំនួន 3 រឿងគឺរឿងផ្កាថ្មឲ្យផលិតកម្មហងមាស រឿងភ្លើង និងរឿងរវាងយើងឲ្យស្ថានីយទូរទស្សន៍បាយ័ន ការចេញទៅច្រៀងនៅកាណាដា អ្នកនាងឡាយលក្ខិណាត្រូវចោលការងារខ្សែភាពយន្តដល់ទៅ 3 រឿងគឺអាខានថតឲ្យផលិតកម្មហងមាសទូរទស្សន៍ប៉ូលិច 5 និងផលិតកម្មសហគមន៍បសិល្បករខ្មែរសរុបទាំងអស់គឺបានចំណូលជាង 10,000 ដុល្លារឯណោះហើយការបាត់បង់នេះគឺរយៈពេល 8 ខែទោះបីជាយ៉ាងណាក្តីអ្នកនាងឡាយលក្ខិណារំពឹងថា ផលិតកម្មទាំងនោះនឹងហៅនាងថតនៅពេលដែលនាងមកកាន់ស្រុកខ្មែរវិញនៅដើមខែកុម្ភៈឆ្នាំ 2019 រហូតមកទល់នឹងពេលនេះជីវិតស្នេហារបស់ឡាយលក្ខិណានៅតែស្ថិតនៅក្នុងភាពអាថ៌កំបាំងដោយមិនទាន់ឃើញមានបរិយាកាសក្លាហានជាអ្នកគ្រងបេះដូងនាងលិចមុខនោះឡើយបើទោះបីជានាងមានវ័យជ្រេបន្តិចក្តី បាននេះគឺជាព័ត៌មានដែលលេចឡើងពីបណ្ឌិតសិល្បៈមួយចំនួនដែលបានដឹងថានៅពេលនេះតារាស្រីឡាយលក្ខិណាចាក់ចេញពីប្រទេសកម្ពុជាទៅដល់ប្រទេសកាណាដាដើម្បីចូលរួមសម្ដែងនៅទីនោះរយៈពេល 3 ខែដោយច្រៀងជាមួយនឹងលោកនៅស៊ីនឿនបានត្រឹមតែ 1 ខែប៉ុណ្ណោះនិងច្រៀងជាមួយនឹងតារាខ្មែរដែលរស់នៅទីនោះចំនួន 2 ខែទៀតបាទដូច្នេះសម្រាប់ព័ត៌មានទី 2 ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ នឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី 3 ដែលជាព័ត៌មានបញ្ចប់ មើលឈុតក្រៅឆាកទើបដឹងថាតូតាពូកែកោប៉ុណ្ណា ថ្មីៗនេះខ្សែភាពយន្តភាគខ្នាតធំរឿងកូនពស់កេងកង ដែលជាស្នាដៃដឹកនាំដោយផលិតករល្បីឈ្មោះលោក ហ្វាយ សំអាង ត្រូវបានចាក់បញ្ចាំងជាផ្លូវការបានចំនួន 3 ភាគ ហើយ នៅលើកញ្ចក់ទ្រូទស្សន៍ដែលទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនពីសំណាក់ទស្សនិកជនជាការពិតណាស់ខ្សែភាពយន្តមួយនេះបានប្រមូលផ្ដុំទៅដោយតារាល្បីៗទាំងចាស់ទាំងថ្មីជាច្រើនដួងចូលរួមសម្ដែងនិងមានតារាសម្ដែងស្រីកំពុងតែមានប្រជាប្រិយភាពកញ្ញាម៉ាក់សែនសូនីតាហៅតូតាស សម្ដែងធ្វើជាតួឯកស្រីនៅក្នុងខ្សែភាពយន្តខ្នាតធំមួយនេះផងដែរយ៉ាងណាមិញបើទោះបីជាសកម្មភាពឈុតក្រៅឆាកនៃខ្សែភាពយន្តរឿងកូនពស់កេងកងមួយនេះមានទាំងភាពសប្បាយរីករាយលេឡំជាមួយនឹងឧបសគ្គលំបាកជាច្រើនយ៉ាងណាក្តីក៏ប៉ុន្តែគេក៏សង្កេតឃើញថាតូតាតែងតែបង្កបរិយាកាសសប្បាយរីករាយទៅកាន់ក្រុមការងារជានិច្ចជាក់ស្ដែងនៅក្នុងវីដេអូតូតាបានបង្ហោះការពីពេលថ្មីបានឲ្យឃើញថាកញ្ញាតូតាបានធ្វើកាយវិការកំប្លុកកំប្លែងខណៈពេលដែលថតខុសត្រង់ឈុតរាជនីចុះពីកម្មចន្ទើដែលធ្វើឲ្យក្រុមការងារផ្ទុះសំណើចជាមួយនឹងកាយវិការរបស់នាងផងដែរលើសពីនេះបើតាមការលើកឡើងរបស់តូតាបានឲ្យដឹងថាភាគច្រើននាងចូលចិត្តគោក្រុមការងារជាពិសេសអ្នកដឹកនាំរឿងលោកវ៉ៃសំអាងតែម្ដងជាមួយនឹងកាយវិការកំប្លុកកំប្លែងរបស់នាងតាមរយៈព័ត៌មាននេះផងដែរខ្ញុំបាននឹងធ្វើការភ្ជាប់ link វីដេអូត្រង់កន្លែង description ដើម្បីចែកជូនបងប្អូនទាំងអស់គ្នាតាមដានថាតើតារាស្រីរូបនេះប៉ិនកំប្លុកកំប្លែងដាក់ក្រុមការងារថតកម្រិតណាដែរបើសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នា